A student walks into class, takes a seat, and two teachers start speaking. សួស្តី ខ្ញុំឈ្មោះ Rina. ឥឡូវនេះខ្ញុំគឺជាគ្រូនៅសាលា Link. ខ្ញុំធ្វើការជាមួយ Link គឺរយៈពេល2ឆ្នាំហើយតាំងតែពី Link ទៅចាប់ផ្ដើមរហូតដល់ឥឡូវ ហើយអូយបងម្ដងទៀត បងទៀតបងទៀតបាទមកតោះមកស្រួលនេះឃើញអត់ឃើញអត់អូខេអូខេអូខេណាស់ទៀតអូខេ Here comes the sun little darling Here comes the sun I say